ជំរាបសួរបងប្អូនអតិថិជនទាំងអស់គ្នា។ថ្ងៃនេះបងអូនចង់បង្ហាញបងប្អូនពីលក្ខណៈពិសេសខ្លះៗរបស់រថយន្ត Isuzu Mu X Series ឆ្នាំ2025បាននៅមុខរចនាថ្មីតាមបែប Dynamic Grille ចង្គៀងមុខរចនាយ៉ាងទាក់ទាញភ្ជាប់មុខជាមួយនឹង Daytime Running Light និងសញ្ញា LED យ៉ាន់ស្ពណ៌ទំហំ20អ៊ីងរចនាតាមបែប Dynamic Tubing ការរចនាបែប Aerodynamic លក្ខណៈពិសេសរបស់វាគឺជ្រែកខ្យល់បានល្អដែលជួយដល់ការសន្សំសំចៃប្រេងនិងទប់លំនឹងបានល្អការរចនាផ្នែកខាងក្នុងមានភាពស៊ីវិល័យជាមួយនឹងស្បែកប្រណិតគ្រប់ទីកន្លែងនិងបច្ចេកវិទ្យាទំនើបទំនើបពិសេសជាច្រើនទៀតកាប៊ីនធំទូលាយជាមួយនឹងកៅអី3ជួរដែលមាន7កៅអីកៅអីក្រោយអាចបត់បានច្រើនរបៀបនិងអាចបត់បានរាបស្មើកុងទ័រអេឡិចត្រូនិក7អ៊ីងអេក្រង់កំសាន្ត Touch Screen 9អ៊ីងអាចភ្ជាប់ជាមួយនឹង Apple CarPlay Android Auto ដោយមិនចាំបាច់ប្រើខ្សែនិងមាន speaker 8គ្រាប់ជុំវិញរថយន្តម៉ាស៊ីនត្រជាក់ Dual Zone ដែលអាចកំណត់សីតុណ្ហភាពខាងឆ្វេងខាងស្ដាំផ្សេងគ្នាជាមួយនឹងម៉ាស៊ីនត្រជាក់ជួរទី2និងជួរទី3អាចច្រោះខ្យល់កម្រិតបានរហូតដល់2.5 PM ហ្វ្រាំងដៃអេឡិចត្រូនិកនិង auto hold ដែលអាចឲ្យបងបងឈប់ស្តុបដោយមិនចាំបាច់ជាន់ហ្វ្រាំងជាប់ប្រព័ន្ធកាពីតាសនិងប្រព័ន្ធ Rough Terrain Mode ដែលបងបងអាចបើកបរគ្រប់ស្ថានភាពផ្លូវមិនថាផ្លូវភក់ផ្លូវខ្សាច់ផ្លូវរអិលឬផ្លូវពិបាកខ្លាំងដោយមិនបាច់មាន driving mode ច្រើនឡើយកាមេរ៉ា360 degree អាចមើលបាន 3D 8ទីតាំងផ្ដល់ភាពងាយស្រួលក្នុងការចូលចតនិងបើកបរនៅផ្លូវចង្អៀតជាពិសេសអាចមើលបានទាំងបាតរថយន្តផងដែរម៉ាស៊ីនធំកម្លាំងខ្លាំងស៊ីប្រេងតិច100គីឡូម៉ែត្រត្រឹមតែ6ទៅ7លីត្រប៉ុណ្ណោះប្រព័ន្ធជើងក្រោមខាងក្រោយជាប្រភេទ Filing Suspension ការពាររលាកនិងឃ្លោងបានយ៉ាងល្អនិងអាចចុះទឹករហូតដល់ជម្រៅ800មីលីម៉ែត្រ Remote Engine Start លោកអ្នកអាចបញ្ជាបញ្ឆេះម៉ាស៊ីនពីចម្ងាយបានរហូតទៅដល់20ម៉ែត្រសម្រាប់ដំណើរការម៉ាស៊ីនត្រជាក់ពេលចតហាលក្តៅ Rain Sensing Wiper ផ្លិតទឹកស្វ័យប្រវត្តិដំណើរការយ៉ាងរហ័សកែសម្រួលល្បឿនបក់ទៅតាមស្ថានភាពភ្លៀងខ្លាំងឬតិចកញ្ចក់មុខការពារកាំរស្មី UV និង IR ពីកម្ដៅព្រះអាទិត្យជួយរក្សាសីតុណ្ហភាពក្នុងរថយន្តឲ្យនៅទាប Walkaway Auto Lock ប្រព័ន្ធចាក់សោរថយន្តដោយស្វ័យប្រវត្តិនៅពេលអ្នកបើកបរចេញពីរថយន្តបានចម្ងាយ3ម៉ែត្រទ្វារក្រោយវៃឆ្លាត Smart Tailgate with Step Sensor ជាមួយមុខងារការពារការគៀបពេលបិទទ្វារ Jam Protection ហើយដំណើរការជាមួយនឹង Step Sensor System ប្រព័ន្ធសុវត្ថិភាពរបស់ Isuzu Mu X បងបងបើកបរប្រកបដោយទំនុកចិត្តខ្ពស់ជាមួយនឹងប្រព័ន្ធសុវត្ថិភាព ADAS System ចំនួនចុងក្រោយបង្អស់ដែលមាន 3D stereo កាមេរ៉ា2គ្រាប់ radar sensor 2គ្រាប់និងមាន sensor ជុំវិញរថយន្តរហូតដល់8គ្រាប់ដែលមានមុខងារជាច្រើនដូចជាប្រព័ន្ធចាប់ល្បឿនតាមរថយន្តខាងមុខដោយស្វ័យប្រវត្តិ Adaptive Cruise Control with Stop and Go ជាមួយមុខងារបញ្ឈប់និងទៅមុខដោយស្វ័យប្រវត្តិប្រព័ន្ធ Forward Collision Warning ផ្ដល់សញ្ញាពេលមានឧបសគ្គខាងមុខដំណើរការជាមួយនឹងប្រព័ន្ធ Autonomous Emergency Braking និងចាប់ហ្វ្រាំងបន្ទាន់ដោយស្វ័យប្រវត្តិប្រព័ន្ធ Rear Cross Traffic Alert ពេលថយក្រោយនិងផ្ដល់សញ្ញាបើមានឧបសគ្គឆ្លងកាត់ពីក្រោយនិងប្រព័ន្ធ Rear Cross Traffic Brake ចាប់ហ្វ្រាំងបន្ទាន់ដោយស្វ័យប្រវត្តិប្រព័ន្ធផ្ដល់សញ្ញាពេលរថយន្តចេញក្រៅគន្លង Lane Departure Warning ប្រព័ន្ធ Auto High Beam ជាប្រព័ន្ធត្រួតពិនិត្យកម្រិតចង្គៀងហ្វាខ្ពស់ទាបដោយស្វ័យប្រវត្តិពេលមានយានយន្តនៅខាងមុខនិងមានប្រព័ន្ធសុវត្ថិភាពផ្សេងៗជាច្រើនទៀតរថយន្ត Isuzu Mu X មាន5ពណ៌សម្រាប់បងបងអតិថិជនជ្រើសរើសរថយន្ត Isuzu Mu X ប៉ុង1មានតម្លៃ59,900ដុល្លារសម្រាប់ពណ៌សកម្ម៉ៃមានតម្លៃ60,300ដុល្លារសម្រាប់ប៉ុង2មានតម្លៃ64,500ដុល្លារសម្រាប់ពណ៌សកម្ម៉ៃមានតម្លៃ64,900ដុល្លារ។